អាយដាមដាំស្នេយតូង៉ែតសវណ្ណរតព្រមទាំងក្រមការងារចោះជួយមូលដ្ឋានបានប្រកុលជាស្បៀងនិងថាវិការដល់កងកម្លាំងជាសមត្ថកិច្ចប្រចាំការក្នុងលោកមេឃុំសម្រាប់ប្រាប្រាស់ជូនដល់ប្រជាពលរដ្ឋដែលកំពុងជាប់ចតល័យស័កនៅឯសាលារៀនបឋមសិក្សាកោកធ្លោកកញ្ញាសិរីរតធ្វើសេចក្តីរាយការណ៍ ឯកឧត្តមឧត្តមសេនីយ៍តុងង៉ែតសវណ្ណរតប្រធានក្រមការងារចុះជួយមូលដ្ឋានបានប្រគល់ជាស្បៀងនិងថវិកាដល់กองកម្លាំងជាសមាគមប្រចាំការនឹងលោកមេគង្គសម្រាប់ប្រើប្រាស់ជួនដល់ប្រជាពលរដ្ឋដែលកំពុងជួបចតាល័យស័កនៅឯសាលារៀនបាត់ធម្មសិក្សាគ្រប់ធ្លប់ឯកឧត្តមឧត្តមសេនីយ៍តុងង៉ែតសវណ្ណរតទីប្រកាសសម្ដេចពញាយចក្រភិយសម្ដេចរិនជានីយុរងនីយ ுக ថាវិស្វកម្មក្រសួងកាពីជាតិនិងជាប្រធានក្រមការងារ ចូលជួយខុមគុកធ្លោកលើនឹងបានអញ្ជើញទៅប្រគល់អំណោយជូនទៅដល់លោកទូចត្រីមេខុមគុកធ្លោកលើនាព្រឹកថ្ងៃទី6ខែឧសភាឆ្នាំ2021ដែលស្ថិតនៅក្នុងភូមិគុកធ្លោកខុមគុកធ្លោកលើស្រុកជីក្រែងខេត្តសៀមរាបដើម្បីយកមកបរាជជូនទៅដល់ប្រជាពលរដ្ឋជាប់ចតាលែងស័កនៅឯសាលារៀនបឋមសិក្សាគុកធ្លោកដែលប្រាជ្ញាមណ្ឌលចតាលែងស័កជាច្រើនខែកន្លងមកហើយនៅក្នុងពិធីនេះដែរឯកឧត្តមឧត្តម ស្នេតទងនៃសវណ្ណរត្នព្រមទាំងក្រមការងារចោះជួយឃុំក៏បាននាំនៅសភិរៈមួយចំនួនដូចជាម៉ាស៊ីនបាញ់ថ្នាំសម្រាប់មីរោគនៅកន្លែងអង្គរ8ស្មើនឹង125គីឡូក្រាមមានយើង10កេសតូចម៉ាស់ចំនួន12500ម៉ែថាវិការ1លានរៀលជូនទៅដល់ឃុំសម្រាប់ទិញមហូបបន្ថែមនឹង50ម៉ឺនរៀលសម្រាប់កងកម្លាំងដែលជាសមន្តជិកប្រចាំការឯកឧត្តមបានបន្ថែមទៀតថាសូមបងប្អូនជួនរួមជាតិខ្មែរមេត្តា រំចំណែកជាមួយរដ្ឋថាភីបាលក្រុងប្រយ័ត្នរដ្ឋាគុំលៀតពាក់ម៉ាស់ការពីអនាម័យឲបានខ្ពស់ដើម្បីកុំឲ្យរោគកូវីដឆ្លងរីករាលដាលបន្តទៀតហើយក៏សូមអរគុណបងប្អូនប្រជាជនដែលបានចូលរួមទាំងសំភារៈនិងថវិកាទូម្បីតិចតួចស្ដួយស្ដើងក្តីក៏បានបង្ហាញនៅបេះដូងស្រឡាញ់ជាតិសាសនាយើងជាពិសេសក្នុងស្ថានភាពដ៏លំបាកនេះម្យ៉ាងវិញទៀតតាមរយៈលោកសៃមបុរាជាក្រមការងារចោះមូលដ្ឋានក៏សូមថ្លែង អំណរគុណដល់ឯឧត្តមអគ្គញាប៉ែននួនដែលបានផ្ដល់នូវសំភារៈជាស្បៀងដើម្បីចូលរួមចំណែកការប្រយុទ្ធជំងឺកូវីដ19ដែលកំពុងតែរីកត្បាល់ជាសកលជាពិសេសគឺនៅក្នុងប្រទេសកម្ពុជាយើងដោយយោងតាមលោកទុតិរីជាមេឃុំបានប្រាប់អង្គភាព TNM ថានេះជាច្រានលើកច្រានសារឲ្យដែលបានទទួលនៅស្បៀងជាគ្រឹះឧបភពបរិភព២០ប្រជជនហើយក៏សូមបញ្ជាក់ផងដែរថាបច្ចុប្បន្ននេះព្រជាពរដ្ឋដែលកំពុងតែជួ ទួយចតតាលីសាចំនួន700អ្នកហើយគិតត្រឹមថ្ងៃនេះឆ្លាស់មកពីតាមបណ្ដាខេត្តឌីមៀជាពិសេសនោះគឺតាមរិទ្ធិនីភ្នំពេញផងដែរជាចុងក្រោយលោកមេខុមក៏បានសូមអរគុណទៅដល់អាយុដាមវុដំស្នេយតងង៉ែតសវណ្ណរត្ននិងលោកជំទាវព្រមទាំងបងប្អូនសព្រជនដែលបានចូលរួមទាំងសម្ភារៈនៃថវិកាទូបីជាទីទួយស្ទួយស្ដាងក្តីគឺបានបង្ហាញនៅបេះដូងស្រឡាញ់ជាសាសនាយើងជាពិសេសក្នុងស្ថានភាពដកលំបាកនេះ thank you